សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីគូម៉ែទុំលាយអារម្មណ៍ពិតក្រោយផ្ទុះរឿងអាស្រូវមានកូនមុនរៀបការជាមួយនឹងម៉ាគឹមធីតារយៈពេលត្រឹមតែ 2 ថ្ងៃនេះព័ត៌មាននៃការលេចធ្លាយរឿងតារាសម្ដែងរូបស្រស់កញ្ញាម៉ាគឹមធីតាមានផ្ទៃពោះក្រោយនាងបានបង្ហោះរូបដែលជាសកម្មភាពថតខ្សែភាពយន្តឲ្យផលិតកម្ម មហាជនខ្លះធ្វើការវាយតម្លៃដោយគ្មានមូលដ្ឋានយោងតាមប្រព័ន្ធផ្សព្វផ្សាយមួយចំនួនដែលមិនច្បាស់ការពិសេសធ្វើការរិះគន់ទៅលើលោកគូម៉ាដែលជាតារាចម្រៀងដ៏ល្បីឈ្មោះរបស់ផលិតកម្មថោនថាបានធ្វើខុសនៅគន្លងប្រពៃណីត្បិតលោកជាគូស្នេហ៍គឹមធីតាមិនតរៀបការផងបែរជាមានផ្ទៃពោះទៅវិញទន្ទឹមព័ត៌មានដ៏រសើបរង្គោះរង្គើអស់មហាជនកាលពីម្សិលមិញ ក្រោយការបញ្ជាក់ពីស្រីស្អាតកាលភ្នែកមានមុនស្នេហ៍មកគឹមធីតាមកកាន់តាព័រមៀនច្បាស់លាស់ហើយក្តីប៉ុន្តែហាក់មិនបានស្ងប់ឡើយតើពេលនេះខាងសារព័រមៀនក៏បានតេតងទៅកាន់លោកគូម៉ាដែលជាតួអង្គដ៏សំខាន់ក្នុងរឿងនេះតាមរយៈទូរស័ព្ទត្រូវបានលោកបញ្ជាក់ឲ្យដឹងថាលោកដូចជាមិនអន់ចិត្តអីទេជាមួយនឹងការចុះផ្សាយមិនពិតនឹង គ្រាន់តែពិបាកទទួលយកព្រោះខ្លួនជាអ្នកគោរពប្រពៃណីមួយរូបដែរប៉ុន្តែលោកត្រូវកិតទឹកចិត្តរបស់ចាស់ទុំទាំងសងខាងវិញព្រោះបើឃើញព័ត៌មានដូច្នេះពួកគាត់ពិបាកចិត្តយ៉ាងណាបន្តទាំងសម្ដីមើងម៉ាត់ក្រោយគេឈ្មោះរកបានដោយលំបាកពីសមត្ថភាពសិក្សាម្ចាស់បត់មិនស្អំបានសង្កត់ធ្ងន់ឲ្យដឹងថាខ្ញុំអាណិតមនុស្សស្រីធីតា សួរថាអារម្មណ៍នាងយ៉ាងណាពេលឃើញបែបនេះខ្ញុំមិនអន់ចិត្តដែលនាងផុសរូបនេះឡើយព្រោះជាសកម្មភាពការងាររបស់គាត់ពេលថតរឿងប៉ុណ្ណោះចំពោះទំនាក់ទំនងរហូតមកដល់បច្ចុប្បន្នគឺ3ឆ្នាំហើយកាន់តែយល់ចិត្តគ្នាឯរឿងកិត្តគូរៀបការតាមប្រពៃណីមិនទាន់កំណត់ទេព្រោះឥឡូវប្រឹងរកលុយទាំងអស់គ្នាសិនចំពោះ សារដែលអតីតតារាចម្រៀងផលិតកម្មអឹមបានថ្លែងបែបអាក់អន់ស្រពន់ចិត្តនេះលោកប្រាប់ថាជាសារទូទៅតែប៉ុណ្ណោះពុំបានសម្ដៅទៅបុគ្គលឬនរណាម្នាក់ឡើយតែលោកជឿថារឿងកម្មពីពិតជាមានមែនលោកគូម៉ាក៏សង្កត់ធ្ងន់ថាលោកមិនចង់លេចមុខលើសារព័ត៌មានឡើយព្រោះលោកល្បីដោយសារសមត្ថភាព ចំណែកការងារក្នុងសិល្បៈមុំមាញឹកគួសំដែរព្រោះកំពុងថតនិងធ្វើបទចម្រៀងថ្មី original song សម្រាប់អ្នកគាំទ្រលោកនិងផលិតកម្មថនផងដែរចានៅពេលនេះលោកគូម៉ាបានចេញមុខបញ្ជាក់ម្នាក់ទៀតហើយដោយកាលពីប៉ុន្មានថ្ងៃនេះគឺពិតជាល្បីខ្លាំងមែនទែនរឿងដែលម៉ាគឹមធីតាមានផ្ទៃពោះជាមួយលោកគូម៉ានោះប៉ុន្តែរឿងទាំងអស់នោះគឺគ្រាន់តែជាការ ថតខ្សែភាពយន្តតែប៉ុណ្ណោះមិនជារឿងពិតនោះឡើយគូម៉ាក៏បានចេញមុខបញ្ជាក់បន្ថែមលើការបកស្រាយរបស់ម៉ាគឹមធីតាគាត់អត់អីទេប៉ុន្តែអាណិតខាងស្រីចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា